ម្នាក់បានប្រកាសស្វែងរកកូនស្រីរបស់គាត់ដោយសារតែកូនស្រីរបស់គាត់ហ្នឹងគឺបាត់បាទចេញពីម្ដុំទួលស្វាយព្រៃមកបាត់តាំងពីម៉ោង2ដណ្ដប់ថ្ងៃមិញមកម្លេះគឺមិនបានចូលសាលារៀនឥឡូវនេះមិនដឹងថាគាត់ដើរទៅដល់ទីណាទេឥឡូវនេះបានមកដល់គូស្ពានយោយវ៉ាស្នើសុំឲ្យខ្ញុំផ្សព្វផ្សាយជាដំណឹងនេះផងបើសិនជាមានប្រជាពលរដ្ឋណាគេប្រទះភ្នែកឃើញការនុកថតមកសន្លឹកនឹងបោះណាគេជាអ្នកណាគេ ខ្ញុំព្រលឹមឡើងឪវាជូនមករៀនឥឡូវបាត់កូនហើយវាអត់ទៅផ្ទះវិញទេអត់ឃើញទេឥឡូវបើបងប្អូនណាបានឃើញកូនខ្ញុំផិតពាកដោយរូបនេះសូមបងប្អូនជួយខាត់ទៅព្រោះវាមានលុយតែ10000ទេវាដើរចេញមកពីសាលាហ្នឹងតាំងពីម៉ោង8ដែលសាលាគេចែកចែកកាមេរ៉ាឲ្យឃើញហ្នឹងឪវាជូនដប់ទៅសាលារាល់ថ្ងៃពេលព្រលឹងឡើងដប់ទៅល្ងាចថ្ងៃទៅយកល្ងាចដប់ទៅរៀនល្ងាចដប់ទៅយកនិយាយទៅម៉ោងហ្នឹងអូនឯងវាដប់មកម៉ោង7សាលាគេចូលម៉ោង8ហើយដល់ពេលមកដល់សាលាហ្នឹងវាដល់ខ្លោងទ្វាងគាត់ទម្លាក់កូនលាក់តម្កូនកូនចុះកទួងម៉ោង8ហ្នឹងហើយពេលគេឆែកកាមេរ៉ាឃើញគេដើរចេញហ្នឹងវាអត់ចូលក្នុងសាលាទេគេដើរចេញមកឆ្ងាយណាគេឆែកកាមេរ៉ាឃើញឥឡូវបាត់កូនខ្ញុំហើយនឹងទៅរយណាទេខ្ញុំដើររកមកថ្ងៃហើយបើបងប្អូនបានឃើញជួយជួយជួយប្រាប់ដំណឹងខ្ញុំផងពេលដែលខ្ញុំល្ងាចមិញហ្នឹងវាយំខ្ញុំសួរវាខ្ញុំសួរថាកូនមានបញ្ហាអីវាទៅរៀនសាលាខ្មែរអាសាលាដែលផ្លឹមដើមហ្នឹងសាលាអង់គ្លេសតែខ្ញុំទុកមករៀនអង់គ្លេសហ្នឹងហើយខ្ញុំសួរថាកូនសាលាអង់គ្លេសដែលកូនមានបញ្ហាអត់វាថាអត់មានបញ្ហាអីទេសាលាអង់គ្លេសហ្នឹងតែក្នុងសាលាខ្មែរហ្នឹងវាថាម៉ាក់ខ្ញុំសុំដូរសាលាហើយខ្ញុំថាមិនអីទេព្រោះសាលាម៉ាក់បង់មួយឆ្នាំឲ្យហ្មង មូលហេតុអីបានគាត់គិតថាចង់ដូរសាលារៀន គាត់ចង់ដូរសាលាគាត់ថាមិត្តភក្តិគាត់នឹងប៉ូលីគាត់មើងងាយគាត់កូនរៀនដល់បែលធីអត់មានទូរស័ព្ទប្រើហើយខ្ញុំថាទូរស័ព្ទប៉ាដកទុកឲ្យកូននៅផ្ទះកូនមើលផ្ទះឥឡូវកូនមានបញ្ហាអីចាំប៉ានាំកូនទៅជួបព្រលឹមឡើងនាំទៅជួបរយុសាលាម៉ាក់ដោះស្រាយឲ្យហើយដល់ពេលព្រលឹមឡើងឪវាក៏បានចេញពីបន្ទប់ទឹកហ្នឹងបានសួរសួរខ្ញុំនិយាយប្រាប់រឿងដំណើររើរងហ្នឹងហើយឪវាបានសួរថាកូនឯងមានបញ្ហាអីជាមួយមិត្តភក្តិមែនបានកូនឯងចង់ដូរសាលាកូនឯងរៀនមិនចេះមែនកូនឯងល្ងួងមែនអាល្ងួងគេមើលងាយចឹងបានប្រាប់ចឹងហើយឪវាមិនដឹងថាជិះម៉ូតូហ្នឹងនិយាយអីខ្លះមួយណែនាំកូនយ៉ាងម៉េចខ្ញុំអត់ដឹងទេហើយវាក៏បានពេលដែលខ្ញុំនិយាយវាថាម៉ាក់ខ្ញុំចង់ឈប់រៀនចង់ធ្វើការខ្ញុំថាការងារផ្ទះក៏មានដែរកូនមិនខ្វះការងារទេឥឡូវកូនរៀនដល់ថ្នាក់ទី10ហើយសូមឲ្យកូនរៀន2ឆ្នាំទៀតទៅបានកូនចេះគិតលេខគិតអក្សរបើកូនរៀនត្រឹមថ្នាក់ទី10កូនមានបានតែប្រើកម្លាំងទេវាថាមិនអីទេម៉ាក់អញ្ចឹងម៉ែឯងដូរសាលាឲ្យខ្ញុំមកហើយខ្ញុំមិនទាន់ភាសាដូរសាលាឥឡូវវាភ័យវារត់បាត់ហើយម៉ាក់ទៅរកកូនឯណាម៉ាក់ជីដើររកកូនមកយកមកហើយដើររកតាំងពីថ្ងៃដល់សម័យនេះម៉ាក់ដាក់ទួនជាគួងហើយរមឃើញទេបើបងប្អូនណាបានឃើញកូនខ្ញុំជួយទំនាក់ទំនងខ្ញុំលេខ012 944 374 ដងទៀតមកមិញលេខទូរស័ព្ទ 012 944 374ទាំងអស់បើឃើញកូនខ្ញុំគាត់កូនខ្ញុំទុកផងជួយរក រកការផ្សាយរបស់អង្គភាពវិថីញូឥឡូវនេះអ្នកមីងម្នាក់បានប្រកាសស្វែងរកកូនស្រីរបស់គាត់ដោយសារតែកូនស្រីរបស់គាត់ហ្នឹងគឺបាត់បាទចេញពីម្ដុំទួលស្វាយព្រៃមកឥឡូវនេះបានមកដល់គូស្ពានជ្រោយចង្វាបាននៅថ្ងៃទី17បាទខែវិច្ឆិកាឆ្នាំ2025គឺម៉ោង8យប់បាត់តាំងពីម៉ោង2ដណ្ដប់ថ្ងៃមិញមកម្លេះគឺមិនបានចូលសាលារៀនឥឡូវនេះមិនដឹងថាគាត់ដើរទៅដល់ទីណាទេឥឡូវនេះបានមកដល់គូស្ពានជ្រោយចង្វាស្នើសុំឲ្យខ្ញុំផ្សព្វផ្សាយជាដំណឹងនេះផងបើសិនជាមានប្រជាពលរដ្ឋណាគេប្រទះភ្នែកឃើញបាទជំរាបសួរអ្នកមីងមីងឈ្មោះអីដែរមីង ខ្ញុំឈ្មោះស្ដាងសូនី មីងបញ្ជនម៉ានហើយ ខ្ញុំ48ឆ្នាំ ស្នាក់នៅណាមីងរងថ្ងៃ នៅសង្កាត់ទឹងមានជ័យ បាទ នៅម្ដុំចាក់សម្រាមចាស់ ការនុកថតមកសន្លឹកនឹងបោះណាគេជាអ្នកណាគេ ខ្ញុំព្រលឹមឡើងឪវាជូនមករៀនឥឡូវបាត់កូនហើយវាអត់ទៅផ្ទះវិញទេអត់ឃើញទេឥឡូវបើបងប្អូនណាបានឃើញកូនខ្ញុំផិតពាកដោយរូបនេះសូមបងប្អូនជួយខាត់ទៅព្រោះវាមានលុយតែ10000ទេវាដើរចេញមកពីសាលាហ្នឹងតាំងពីម៉ោង8ដែលសាលាគេចែកចែកកាមេរ៉ាឲ្យឃើញហ្នឹង កូនមីងឈ្មោះអីដែរមីង ឈ្មោះឈៀនជុនហេង អាយុម៉ានដែរមីង អាយុ16ឆ្នាំ គាត់នៅជាមួយមីងផ្ទាល់ នៅជាមួយនៅជាមួយខ្ញុំផ្ទាល់ឪវាជូនដប់ទៅសាលារាល់ថ្ងៃពេលព្រលឹងឡើងដប់ទៅល្ងាចថ្ងៃទៅយកល្ងាចដប់ទៅរៀនល្ងាចដប់ទៅយក បាត់ម៉ោងម៉ានមីង និយាយទៅម៉ោងហ្នឹងអូនឯងវាដប់មកម៉ោង7សាលាគេចូលម៉ោង8ហើយដល់ពេលមកដល់សាលាហ្នឹងវាដល់ខ្លោងទ្វាងគាត់ទម្លាក់កូនលាក់តម្កូនកូនចុះកទួងម៉ោង8ហ្នឹងហើយពេលគេឆែកកាមេរ៉ាឃើញគេដើរចេញហ្នឹងវាអត់ចូលក្នុងសាលាទេវាដើរចេញមកឆ្ងាយ ណាគេឆែកកាមេរ៉ាឃើញឥឡូវបាត់កូនខ្ញុំហើយនឹងទៅរយណាទេខ្ញុំដើររកមកថ្ងៃហើយបើបងប្អូនបានឃើញជួយជួយជួយប្រាប់ដំណឹងខ្ញុំផង ក្នុងការសិក្សារបស់គាត់គាត់មានបានរៀបរាប់ពីការទុកលំបាករបស់គាត់ទេហេតុអីបានគាត់ដើរចេញមិនចូលសាលាអញ្ចឹង ពេលដែលខ្ញុំល្ងាចមិញហ្នឹងវាយំខ្ញុំសួរវាខ្ញុំសួរថាកូនមានបញ្ហាអីវាទៅរៀនសាលាខ្មែរអាសាលាដែលផ្លឹមឡើងហ្នឹងសាលាអង់គ្លេសតែខ្ញុំទុកមករៀនអង់គ្លេសហ្នឹងហើយខ្ញុំសួរថាកូនសាលាអង់គ្លេសដែលកូនមានបញ្ហាអត់វាថាអត់មានបញ្ហាអីទេសាលាអង់គ្លេសហ្នឹងតែក្នុងសាលាខ្មែរហ្នឹងវាថាម៉ាក់ខ្ញុំសុំដូរសាលាហើយខ្ញុំថាមិនអីទេព្រោះសាលាម៉ាក់បង់មួយឆ្នាំឲ្យហ្មង មូលហេតុអីបានគាត់គិតថាចង់ដូរសាលារៀន គាត់ចង់ដូរសាលាគាត់ថាមិត្តភក្តិគាត់នឹងប៉ូលីគាត់មើងងាយគាត់កូនរៀនដល់បែលធីអត់មានទូរស័ព្ទប្រើហើយខ្ញុំថាទូរស័ព្ទប៉ាដកទុកឲ្យកូននៅផ្ទះកូនមើលផ្ទះឥឡូវកូនមានបញ្ហាអីចាំប៉ានាំកូនទៅជួបព្រលឹមឡើងនាំទៅជួបនាយកសាលាម៉ាក់ដោះស្រាយឲ្យហើយដល់ពេលព្រលឹមឡើងឪវាក៏បានចេញពីបន្ទប់ទឹកហ្នឹងបានសួរសួរខ្ញុំនិយាយប្រាប់រឿងដំណើររើរងហ្នឹងហើយឪវាបានសួរថាកូនឯងមានបញ្ហាអីជាមួយមិត្តភក្តិមែនបានកូនឯងចង់ដូរសាលាកូនឯងរៀនមិនចេះមែនកូនឯងល្ងួងមែនអាល្ងួងគេមើលងាយចឹងបានប្រាប់ចឹងហើយឪវាមិនដឹងថាជិះម៉ូតូហ្នឹងនិយាយអីខ្លះមួយណែនាំកូនយ៉ាងម៉េចខ្ញុំអត់ដឹងទេហើយវាក៏បានពេលដែលខ្ញុំនិយាយវាថាម៉ាក់ខ្ញុំចង់ឈប់រៀនចង់ធ្វើការខ្ញុំថាការងារផ្ទះក៏មានដែរកូនមិនខ្វះការងារទេឥឡូវកូនរៀនដល់ថ្នាក់ទី10ហើយសូមឲ្យកូនរៀន2ឆ្នាំទៀតទៅបានកូនចេះគិតលេខគិតអក្សរបើកូនរៀនត្រឹមថ្នាក់ទី10កូនមានបានតែប្រើកម្លាំងទេវាថាអីទេម៉ាក់អញ្ចឹងម៉ាក់ឯងដូរសាលាឲ្យខ្ញុំមកហើយខ្ញុំមិនទាន់ភាសាដូរសាលាឥឡូវវាភ័យវារត់បាត់ហើយឥឡូវធ្វើម៉េចទៅពូអើយហើយកូនទៅបើឃើញម៉ែកូនមកវិញមកបើមានបេះសុកណាឃើញកូនមកផ្ទះវិញមកម៉ាក់ទៅរកកូនឯណាម៉ាក់ជីដើររកកូនមកយកមកហើយដើររកតាំងពីថ្ងៃដល់សម័យនេះម៉ាក់ដាក់ទួនជង្គង់ហើយរមឃើញទេបើបងប្អូនណាបានឃើញកូនខ្ញុំជួយទំនាក់ទំនងខ្ញុំលេខ012 944 374 ដងទៀតមកមិញលេខទូរស័ព្ទ 012 944 374ទាំងអស់បើឃើញកូនខ្ញុំគាត់កូនខ្ញុំទៅផងជួយរកកូនខ្ញុំផងខ្ញុំដើររកមកថ្ងៃហើយខ្ញុំរកអត់ឃើញទេកូនខ្ញុំទៅណាទេវាដើរម្នាក់ឯងគេឆែកកាមេរ៉ាតាមផ្ទះឃើញវាដើរមកសុំការងារការ៉ាសាំងធ្វើ សុំការងារក្រាសាំងគេធ្វើ ចាលើគេក្មេងគេប្រាប់គេប្រាប់នោះឥឡូវឆែកបាត់ដល់ត្រឹមនោះទៅវាបាត់វាបាត់កន្លែងកាមេរ៉ាហើយយកប៉ូលីសគាត់ឆែកមិនឃើញទេតើយើងដើរសុំតាមផ្ទះគេឆែកមិនដឹងវាដើរទៅណាឥឡូវបើកូនគេថាតម្រង់មកអានេះកោនរានេះបើកូនឃើញម៉ែឬបងប្អូនណាឃើញជួយគាត់កូនខ្ញុំទុកផង គាត់យំអត់តន់អស់សង្ឃឹមទេអត់តន់អស់សង្ឃឹមទេគាត់នៅមានតម្រុយនៅឡើយទេណាមីងណាណាមីងបាទនេះរូបថតអូនស្រីណាមីងណា អូនស្រីដល់មើលថតមួយ បាទ ទៀតអូន នេះ ស្រី រូបថតគាត់ហើយគាត់ប្រាប់ថាការសិក្សារបស់គាត់បាទរៀនគឺមានមិត្តភ័ក្តិរបស់គាត់ដែលនៅក្នុងថ្នាក់រៀនហ្នឹងមើងងាយបាទពេបជ្រាយដែលហៅភាសាអង់គ្លេសថា bully ហ្នឹងបាទប្រាប់ថាអត់មានទូរស័ព្ទប្រើបាទវាអន់អញ្ចឹងក៏គាត់តូចចិត្តបានគេចចេញពីផ្ទះគាត់អត់ចង់រៀននៅក្នុងថ្នាក់ហ្នឹងទេគាត់ចង់ដូរថ្នាក់រៀនប៉ុន្តែឪពុកម្ដាយបានបង់លុយឲ្យហើយហើយក៏មកទល់ពេលនេះបានបាត់ដំណឹងចេញពីក្នុងសាលារៀនមិនដឹងថាគាត់ទៅដល់ទីណាទេនេះភិនភាករបស់ប្អូនស្រីបើសិនជាបានឃើញប្អូនស្រីនៅកន្លែងណាតំណាក់តំណងតាមលេខទូរស័ព្ទរបស់អ្នកមីងផងហើយប្អូនស្រីបើបានឃើញវីដេអូនេះហើយបងសង្ឃឹមថាប្អូនបានមើលវីដេអូនេះឬក៏ប្អូននៅជាមួយមិត្តភ័ក្តិបានឃើញវីដេអូនេះមេត្តាប្អូនតំណាក់តំណងមកម្ដាយផងទឹកភ្នែកម្ដាយគឺមកដល់គោលស្ពានជ្រោយចវានេះទាំងម៉ោង10យប់នេះគឺពិបាកមែនទែនហើយស្នើសុំឲ្យពួកបងផ្សព្វផ្សាយជាដំណឹងនេះផងអញ្ចឹងសង្ឃឹមថាប្អូនបានឃើញវីដេអូនេះអាណិតដល់ម្ដាយត្រឡប់មកផ្ទះវិញតំណាក់តំណងមកម្ដាយវិញភ្លាម នេះរូបនេះតែវាព្រឹកមិញវាបាត់នោះបង ពាក់កៅអៅអីមីងពាក់កៅអៅគេ អាវនេះអាវខ្មៅពីក្រៅវាពាក់អាវពីក្នុងខ្ញុំបានមើលវាពាក់អាវអីទេតែនេះគេឆែកមុខសាលាដែលវាដើរចេញមកគេអាវ កពស់កពំ កម្ពស់1ម៉ែត្រ7ជាងហ៎វាកម្ពស់កូននឹងអាយុតែ16ឆ្នាំទេហើយវាគ្មានមិត្តភក្តិទេវាអត់ ម៉ែត្រចិត្ត ចាវាអត់ចេះជិះម៉ូតូទេហើយមានលុយតែ10000ទេឲ្យវាឲ្យព្រលឹមឡើង10000 ដីចាំមីងចាំខ្ញុំផ្សាយឲ្យហើយចាំផ្សាយឲ្យមីងជួយដើររកបន្ថែមទៀតណាមីងណា ហើយបើកូនឃើញកូនមកផ្ទះវិញមកប៉ាមិនខឹងកូនទេម៉ែបើកូនចង់រៀនក៏រៀនបើកូនចង់រៀនបើកូនឈប់ឈប់ទៅបើកូនចង់ដូរសាលាម៉ាក់ដូរឲ្យ បាទមីង បាន បាទ ជួយដល់កូនខ្ញុំផង បាទប្រិយមិត្តជួបផ្ទះជនបើសិនជាបងប្អូនប្រជាពលរដ្ឋបានប្រទះភ្នែកឃើញប្អូនស្រីមេត្តាតំណតំណងមកគាត់ផងកុំឲ្យគាត់បារម្ភខ្លាំងពេកហើយខ្ញុំសង្ឃឹមថាមានតែបងប្អូនប្រជាពលរដ្ឋទេជាដែលជាកាមេរ៉ាជាភ្នែកជាច្រមុះរបស់ឪពុកម្ដាយរបស់គាត់បើសិនជាបានឃើញតំណតំណងមកគាត់គាត់នឹងទៅយកប្អូនស្រីមកវិញអរគុណណាស់ប្រិយមិត្តជនខ្ញុំបាទមីស្ទ័រការរួមទាំងអ្នកមីងក៏សូមលំអរកាយគ្រប់លាបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងដែរអរគុណ។